ក្រមបន្ទាត់ជំនើសជាតិកម្ពុជាប៉ះក្រមជំនើសជាតិប៉ាគីស្ថានក្នុងវគ្គជម្រុះជើងឯកពិភពលោកឆ្នាំ2026ប្រចាំតំបន់អាស៊ីបន្ទាប់ពីបានធ្វើការចាប់ឆ្នោតរុទ្ធរាល់នៅថ្ងៃទី27ខែកក្កដាឆ្នាំ2023ការប្រកួតជម្រុះជុំទី1កម្ពុជាទទួលប៉ាគីស្ថានសម្រាប់ជើងទី1ធ្វើនៅថ្ងៃទី12ខែតុលាជើងទី2នៅទឹកដីប៉ាគីស្ថាននៅថ្ងៃទី17ខែតុលាឆ្នាំ2023គូប្រកួតជម្រុះជុំទី1តំបន់អាស៊ី កម្ពុជាប៉ះនឹងប៉ាគីស្ថានឥណ្ឌូនេស៊ីប៉ះជាមួយនឹងប្រុយណេកោះតៃវ៉ាន់ប៉ះជាមួយនឹងទីម័រខាងកើតម៉ាឌីវប៉ះជាមួយនឹងបង់ក្លាដេសយេម៉ែនប៉ះជាមួយនឹងស្រីលង្កាអាហ្គានីស្ថានប៉ះជាមួយនឹងម៉ុងហ្គោលីសង្ហបុរីប៉ះជាមួយនឹងកម្ពុជាមីយ៉ាន់ម៉ាប៉ះជាមួយនឹងម៉ាកាវនេប៉ាល់ប៉ះជាមួយនឹងឡាវ